ពីភពលោកនេះវាហាក់ច្របូកច្របល់គួរឲ្យខ្លាចលែងមានហើយស្នេហាពិតដែលអាចទុកចិត្តថាមិនសាវាអ្នកខ្លាមានសង្សារហើយបែរជាលួចលេងនឹងអ្នកផ្សេងគ្រាន់រាប់អានលេងហើយគេនឹងគ្នាតើវាខុសត្រង់ណាអ្នកខ្លាឆ្លួននឹងសង្សារហើយទៅក្លឹបផឹកឲ្យស្រលវឹងទាំងព្រមទាំងខោឲ្យប្រឹងដល់រំនោះថ្មីនៅក្នុងនឹងដើម្បីមិនចេញកុំហឹងឲ្យអារម្មណ៍វាបានធូរស្បើយចាំស្អែកចាំតបចាំឆ្លើយទូរស័ព្ទជាមួយនឹងសង្សាររាប់អានគ្នាជាប្រូស៊ីស្តាប់បាយជាគីស្មាត់គ្នាពងគ្នាដល់អូនកំពុងកើតវ៉ៃពេលគេតាមទាន់ក្រុមប្រាប់ថាមកនិយាយគ្នាលេងគ្រាន់តែចង់ស្ដាប់បទភ្លេងជ្រៀងលេងនៅ KTVអត់គ្នាពេញតែនឹងមិនដឹងតែនឹងរបស់អ្នកណាអ្នកណីហើយខ្ចីគ្នាប្រើឲ្យឡើងហូរហែស្នេហ៍បិទនៅឯណាទៅសូមមេត្តាជួយនាំផ្លូវបើខ្ញុំទ្រាំនៅបែបនេះខ្ញុំពិតជាត្រូវឈួតមិនខានមកចាំមកគេរៀងដែរមានមេធ្វើខកកន្លងច្រើនលើច្រើនអត់ធ្វើឲ្យលំច្រើនចែកបត់ដែរអូនខំប្រឹងតែស្មងស្នេហ៍ឲ្យបងវិញមានចិត្តគិតកាយទៅស្នេហ៍យូរណាស់ដល់ជំនួយមួយដែរជាក្បត់រៀងខ្លួនរាល់ line គ្នាពងវាអូននិយាយផ្អែមខ្លាំងណាស់តែលើមិនក៏ប្រឡាស់មក post status ជាទៀមដាមតើបងវាជាសម្រាប់ដែលអូនគួរតែបោះបង់តើអូនសង់វាធ្វើអ្វីបើគុំតែសារវាចោលសង្ឃឹមថាថ្ងៃណាមួយរូបខ្ញុំនឹងជួបគូបាត់សង្ឃឹមជីវិតមួយនេះអាចជួបមនុស្សដែលស្មោះត្រង់មិនចង់ស្រក់ទឹកមេត្រាព្រោះតែអ្នកណាទៀតឡើយឈឺម្ដងពីរដងបីដងបានហើយគុំឡាយជាងនេះរាប់អានគ្នាជាប្រូស៊ីស្តាប់បាយជាគីស្មាត់គ្នាពងគ្នាដល់អូនកំពុងកើតវ៉ៃពេលគេតាមទាន់ក្រុមប្រាប់ថាមកនិយាយគ្នាលេងគ្រាន់តែចង់ស្ដាប់បទភ្លេងជ្រៀងលេងនៅ KTV បទគ្នាពេញតែនឹងមិនដឹងតែនឹងរបស់អ្នកណាអ្នកណីហើយខ្ចីគ្នាប្រើឲ្យឡើងហូរហែស្នេហ៍បិទនៅឯណាទៅសូមមេត្តាជួយនាំផ្លូវបើខ្ញុំទ្រាំនៅបែបនេះខ្ញុំពិតជាត្រូវឈួតមិនខានមកចាំមកគេរៀងដែរមានមេធ្វើខកកន្លងច្រើនលើច្រើនអូនធ្វើឲ្យលំច្រើនចែកបត់ដែរអូនខំប្រឹងតែស្មងស្នេហ៍ឲ្យបងវិញមានចិត្តគិតកាយទៅស្នេហ៍យូរណាស់ដល់ជំនួយមួយដែរជាក្បត់រៀងខ្លួនខ្ញុំសមបំផុតពេលដែរគេសួរពេលណារៀបការ What the fuck ឲ្យសួរធ្វើអីបើអញមិនដឹងដែរណាពេលណាពេលនឹងខំប្រឹងមកសួរធ្វើអ្វីលឺហើយមិនចង់ស្រដីតបឆ្លើយនឹងពួកឯងឡើយមានគេប្រាប់ថាឃើញបងទៀតណានាំស្រីចូលក្លឹបវាគ្រាន់ជារឿងអាណិតសង្គមរំលឹកទៀតអីស្រាស្រីញីអូនបងលះបងអស់ទៅហើយគុំឡាយរំលឹកអាណិតតិចនៃបានយំអ្នកណាអ្នកថ្មីទៀតហើយសង្ឃឹមថាអ្នកគឺជាមនុស្សដែលចង់ក្រោកក្នុងជីវិតសូមបោះជួបរឿងដែលខ្វាន់ព្រឹកស្រឡាញ់គ្នាដល់ចិត្តនឹងចិត្តមួយជីវិតសូមនៅចិត្តរូបអូនជារៀងរហូតRob and
្នាជាប្រូស៊ីស្តាបាយជាខីស្មាត់គ្នាពងគ្នាដល់អូនកំពុងកើតវ៉ៃពេលគេតាមទាន់ក្រុមប្រាប់ថាមកនិយាយគ្នាលេងគ្រាន់តែចង់ស្តាប់បទភ្លេងជ្រៀងលេងនៅ KTV គាត់គ្នា